បន្តពីចាកចេញពីគណៈបកភ្លឹងទៀនលោករងឈុនត្រូវបានតែងតាំងនៅថ្ងៃអាទិត្យនេះគឺជាទីប្រឹក្សាគណៈបកកម្លាំងជាតិគឺជាគណៈបកប្រចាំថ្មីបំផុតដែលត្រូវបានបង្កើតឡើងបន្តពីគណៈបកភ្លឹងទៀនមិនត្រូវបានអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតដំឡើងរាជអាណត្តិទី7នៅប៉ុន្មានថ្ងៃមកនេះលោករងឈុនបានរងការប្រเมินផ្ទួនទួនពីกระทรวงយុត្តិធម៌និងกระทรวงមហាផ្ទៃតាមរយៈអង្គភាពពលរដ្ឋដែលสนับสนุนរដ្ឋថាភិบาล តាមអ្នកដឹកគុនបញ្ហាព្រំដានរូបនេះកំពុងតែស្ថិតក្នុងពេលវេលាអនុវត្តន៍និងស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវច្បាប់របស់តុលាការនៅឡើយក៏ប៉ុន្តែយោងតាមលទ្ធផលនៃការធ្វើសមាជលើកដំបូងនៅថ្ងៃអាទិត្យទី12វិច្ឆិកានេះគណៈបកប្រឆាំងថ្មីដាក់ឈ្មោះថាកម្លាំងជាតិក៏បានបោះឆ្នោតផ្តល់សេចក្តីទុកចិត្តឲ្យលោកជាមួយនេះជាអតីតប្រធានសហជីពស្រីកម្មករកម្ពុជាធ្វើជាអនុប្រធានគណៈបកប្រឆាំងនេះដែលមានលោកសុនច័ន្ទធីគឺជាប្រធាន គណៈបកប្រឆាំងថ្មីនេះគឺមានសមាជិកគណៈកម្មាធិការនយោជ្យចំនួន28រូបនិងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ចំនួន9រូបគណៈបកនេះបានដាក់ចេញទិសដៅសម្រាប់ការចូលរួមបោះឆ្នោតសកលនៅឆ្នាំ2027និងឆ្នាំ2028ហើយជាមួយគ្នានេះក៏ប្រកាសថាខ្លួនដាក់បេក្ខជនជួយឈ្មោះ បោះឆ្នោតអសកលគឺបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024និងបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌផងដែរសម្រាប់អ្នកតាមដាននយោបាយខ្លះយល់ថានេះគឺជាការត្រៀមកងឡានបម្រុងរបស់អ្នកនយោបាយប្រឆាំងគណៈដែលគណៈបកភ្លឹងទៀនมันមានសំខឹមថាអាចនឹងមានសិទ្ធិចូលរួមបោះឆ្នោតនេះទៅខាងមុខ តែនៅចំពោះមុខនេះគណៈបកភ្លឹងទៀនបានសម្្រាច់ជ្រើសរើសយកគណៈបឆានត្យាខ្មែររបស់កូនប្រុសលោកគួងគំឲ្យឈរឈ្មោះដំណាងខ្លួនក្នុងការបោះឆ្នោតប្រឹក្សាភិបាលពីកមុកគណៈបឆានត្យាខ្មែរគឺជាគណៈដែលបានទៅចងសម្ព័ន្ធភាពមុនគេជាមួយគណៈបភ្លឹងទៀននៅគណៈដែលគណៈ២ទៀតគឺគណៈប្រជាធិបតេយ្យមូលដ្ឋាននិងគណៈកែតម្រង់កម្ពុជាតើបតែសម្្រាច់ចិត្តទៅចងសម្ព័ន្ធភាពជាមួយគណៈបប្រឆាំងនេះកាលពីថ្ងៃទី10ខែតុលាឆ្នាំ2023នេះ